15ចំណុចដើម្បីក្លាយជាអ្នកដឹកនាំដ៏អស្ចារ្យអ្នកគ្រប់គ្រងទោះមានបទពិសោធន៍យ៉ាងណាឬមានទំនួលខុសត្រូវច្រើនប៉ុណ្ណាក៏ត្រូវតែមានគុណសម្បត្តិដើម្បីទទួលបានជោគជ័យនៅក្នុងការងារទោះបីវាជាការពិតដែលថាបុគ្គលិកលក្ខណៈរបស់អ្នកមានសារៈសំខាន់ក្នុងការទទួលបានឥទ្ធិពលនិងការគោរពពីសំណាក់បុគ្គលិកតែអ្នកក៏អាចកែប្រែអាកប្បកិរិយាដោយការផ្លាស់ប្តូរក្រមសីលធម៌របស់អ្នកដើម្បីបង្កើនគុណភាពនៃភាពជាអ្នកដឹកនាំរបស់អ្នកឲ្យបានស្ថិតស្ថេរយូរអង្វែង1ស្គាល់ពីរបៀបក្នុងការដឹកនាំរបស់អ្នកនៅមុនពេលធ្វើការលើកកម្ពស់កម្រិតនៃភាពជាអ្នកដឹកនាំរបស់អ្នករឿងដំបូងដែលអ្នកត្រូវធ្វើគឺត្រូវយល់ច្បាស់ថាតើអ្នកជាមេដឹកនាំបែបណានៅក្នុងដំណាក់កាលបច្ចុប្បន្នរបស់អ្នកការស្គាល់ច្បាស់នេះគឺរួមបញ្ចូលទាំងការយល់ដឹងអំពីភាពខ្លាំងនាពេលបច្ចុប្បន្នរបស់អ្នកក៏ដូចជាចំណុចខ្វះខាតដែលអ្នកត្រូវកែលម្អ2បំផុសគំនិតច្នៃប្រឌិតក្នុងចំណោមបុគ្គលិកការជំរុញគំនិតច្នៃប្រឌិតនិងចក្ខុវិស័យផ្នែកបញ្ញាក្នុងចំណោមអ្នកក្រោមបង្កប់របស់អ្នកត្រូវបានចាត់ទុកថាជាគុណសម្បត្តិសំខាន់ដែលកំណត់នៅអ្នកដឹកនាំដែលមានការចែករំលែកអ្នកគួរតែផ្ដល់ឲ្យពួកគេនូវការប្រកួតប្រជែងជាមួយនឹងការគាំទ្រយ៉ាងពេញទំហឹងដើម្បីជួយពួកគេឲ្យសម្រេចបានដល់គោលដៅ3មិនត្រឹមតែគ្រប់គ្រងតែត្រូវធ្វើជាគំរូដ៏ល្អដោយគ្រាន់តែគ្រប់គ្រងថ្នាក់ក្រោមរបស់អ្នកនឹងមិនធ្វើឲ្យអ្នកខ្លាចជាអ្នកដឹកនាំដ៏អស្ចារ្យនោះទេអ្នកត្រូវតែធ្វើខ្លួនឲ្យខ្លាចទៅជាគំរូល្អសម្រាប់ពួកគេនិយាយទៅដើម្បីខ្លាចទៅជាអ្នកដឹកនាំដ៏អស្ចារ្យនោះអ្នកត្រូវតែបង្ហាញពីគុណសម្បត្តិដែលអ្នកចង់បានឲ្យសមាជិកក្នុងក្រុមរបស់អ្នកបានឃើញ4ត្រូវមានធម៌ពលនិងចំណងក្នុងការបំពេញការងារប្រសិនបើអ្នកចង់ឲ្យក្រុមការងាររបស់អ្នកគិតខ្វល់អំពីការងាររបស់ពួកគេនោះអ្នកត្រូវតែបង្ហាញថាអ្នកពិតជាងប់ងល់នឹងការងារដែលអ្នកកំពុងតែធ្វើអ្នកត្រូវតែមានភាពរស់រវើកនិងស្វាហាប់នៅក្នុងសកម្មភាពប្រចាំថ្ងៃហើយនៅពេលនោះបុគ្គលិកក្រុមបង្កប់របស់អ្នកនឹងធ្វើតាមជាជាមិនខាន5ត្រូវធ្វើខ្លួនជាអ្នកជំនាញខាងទំនាក់ទំនងគ្មាននរណាម្នាក់អាចក្លាយជាមេដឹកនាំដ៏អស្ចារ្យម្នាក់ដោយមិនចាំបាច់ប្រស្រ័យទាក់ទងគំនិតរបស់គាត់ឲ្យមានប្រសិទ្ធភាពជាមួយក្រុមការងារបានឡើយអ្នកគួរតែព្យាយាមបង្ហាញអំពីគំនិតនិងការប្រួយបារម្ភរបស់អ្នកទៅបុគ្គលិកក្រុមបង្កប់ដោយប្រើពាក្យសម្ដីនិងកាយវិការអ្នកគួរតែមានការយល់ដឹងដោយពេញលេញអំពីបែបបទនៃការបំពេញការងារវប្បធម៌និងប្រវត្តិសាស្ត្ររបស់អ្នកការធ្វើបែបនេះនឹងអាចជួយគាំទ្រទ្រឹស្ដីរបស់អ្នកប្រកបដោយការពិតជាក់ស្ដែង6ប្រកាន់នូវគំនិតវិជ្ជមានគ្រប់ពេលវេលាអ្នកដឹកនាំដ៏អស្ចារ្យអាចបង្ហាញនូវអាកប្បកិរិយាជាវិជ្ជមាននិងសុតិដ្ឋិនិយមទោះបីជាជួបប្រទះនឹងការលំបាកដែលអាចជាមូលហេតុនៃការបំផុសគំនិតសម្រាប់បុគ្គលិករបស់គេវាមិនមែនមានន័យថាអ្នកត្រូវតែមើលអ្វីគ្រប់យ៉ាងនៅក្នុងផ្លូវល្អនោះទេផ្ទុយទៅវិញអ្នកត្រូវរក្សាគំនិតអារម្មណ៍សុតិដ្ឋិនិយមនិងក្តីសង្ឃឹមនៅពេលប្រឈមមុខនឹងបញ្ហា7លើកទឹកចិត្តអ្នកដទៃឲ្យចូលរួមចែករំលែកគំនិតជាជាងការធ្វើជាប្រភពនៃគំនិតនិងការសម្រេចចិត្តអ្នកគួរតែលើកទឹកចិត្តក្រុមការងាររបស់អ្នកឲ្យចូលរួមយ៉ាងសកម្មនៅក្នុងដំណើរនៃការធ្វើសេចក្តីសម្រេចចិត្តដូចជាការអនុវត្តលទ្ធិប្រជាធិបតេយ្យការដឹកនាំដោយអនុវត្តនៅលទ្ធិប្រជាធិបតេយ្យបែបនេះអាចធ្វើឲ្យមានភាពប្រសើរឡើងនៃទំនាក់ទំនងគំនិតច្នៃប្រឌិតនិងការដោះស្រាយបញ្ហាក្នុងចំណោមបុគ្គលិកក្រោមបង្កប់8ព្យាយាមជំរុញទឹកចិត្តតាមដែលអាចធ្វើទៅបានដើម្បីក្លាយជាអ្នកដឹកនាំដ៏អស្ចារ្យអ្នកមិនត្រូវគ្រាន់តែជួយជំរុញបុគ្គលិករបស់អ្នកនោះទេប៉ុន្តែអ្នកក៏គួរតែលើកទឹកចិត្តយ៉ាងសកម្មឲ្យពួកគេឈានសម្រេចទៅដល់គោលដៅការជំរុញទឹកចិត្តនេះអាចជាការផ្តល់រង្វាន់ការទទួលស្គាល់និងការកោតសរសើរចំពោះលទ្ធផលការងាររបស់ពួកគេ9ផ្ដល់កិត្តិយសនិងការកោតសរសើរចំពោះបុគ្គលិកឆ្នើមវិធីសាស្ត្រដ៏សំខាន់បំផុតមួយដែលមេដឹកនាំដ៏អស្ចារ្យអាចធ្វើឲ្យបុគ្គលិករបស់គាត់មានអារម្មណ៍ថាមានការពេញចិត្តនិងក្តីរីករាយគ
ឺដោយការផ្ដល់កិត្តិយសទៅកាន់បុគ្គលិកដែលបំពេញការងារបានល្អលើសពីការរំពឹងទុកទង្វើនេះអាចជួយលុបបំបាត់ឧបសគ្គចំពោះទៅកាន់ភាពជោគជ័យរបស់ពួកគេនៅពេលដែលយើងបានផ្ដល់រង្វាន់ដល់កិច្ចខិតខំប្រឹងប្រែងបំពេញការងាររបស់ពួកគេ10កុំខ្លាចនឹងសុំទោសគ្មានអ្នកដឹកនាំដ៏អស្ចារ្យណាម្នាក់ដែលល្អឥតខ្ចោះនោះទេដែលល្អឥតខ្ចោះនោះឡើយហើយអ្នកប្រហែលជាអាចនឹងមានកំហុសឆ្គងនៅពេលណាមួយនៅពេលរឿងនេះកើតឡើងអ្នកមិនត្រូវភ័យខ្លាចក្នុងការសុំទោសនិងរៀនពីកំហុសឆ្គងនោះឡើយវាអាចនឹងជួយអ្នកឲ្យខ្លាចទៅជាអ្នកដឹកនាំដែលល្អប្រសើរជាងនេះនៅពេលអនាគត11បង្ហាញការគោរពដល់អ្នកដែលនៅជុំវិញខ្លួនអ្នកនៅក្នុងប្រទេសកម្ពុជាដើម្បីទទួលបានការគោរពពីអ្នកដទៃនោះអ្នកត្រូវគោរពអ្នកដទៃជាមុនទោះជាយ៉ាងណាក៏ដោយការធ្វើបែបនេះមិនតែអំពីការគោរពចំពោះតែបុគ្គលដែលអ្នកចាត់ទុកថាជាបុគ្គលិកដែលបំពេញការងារបានល្អនោះទេផ្ទុយទៅវិញក្នុងនាមជាអ្នកដឹកនាំអ្នកគួរតែគោរពមនុស្សគ្រប់គ្នាដោយមិនគិតពីការរួមចំណែកតិចឬច្រើនរបស់ពួកគេនៅក្នុងការងារនោះទេ12បង្ហាញពីភាពក្លាហាននៅចំពោះមុខទុក្ខលំបាកវាមិនមែនជាការភ្ញាក់ផ្អើលនោះទេដែលថាអ្នកដែលប្រតិបត្តិតាមអ្នកដឹកនាំនិងតាមមើលគាត់ឬនាងដើម្បីយកជាគំរូប្រសិនបើអ្នកចង់ខ្លាយជាអ្នកដឹកនាំដែលមានការបំផុសគំនិតដ៏ល្អនោះអ្នកត្រូវបង្ហាញពីភាពក្លាហានរបស់អ្នកទោះបីជានៅពេលជួបប្រទេសនឹងទុក្ខលំបាកក៏ដោយ13ធ្វើការវិភាគអំពីការសម្រេចចិត្តមុនពេលចាប់ផ្ដើមធ្វើសកម្មភាពអ្នកដឹកនាំដ៏អស្ចារ្យម្នាក់មិនគួរជំនួសធ្វើតាមតែសន្ទុះចិត្តនោះទេការសម្រេចចិត្តទាំងឡាយត្រូវតែឆ្លងកាត់វិភាគដោយប្រុងប្រយ័ត្នអំពីគុណសម្បត្តិនិងគុណវិបត្តិមុននឹងឈានទៅដល់ការអនុវត្តខណៈពេលដែលវាអាចនឹងត្រូវការពេលវេលាដើម្បីប្រមូលព័ត៌មានតែការសម្រេចចិត្តដោយប្រុងប្រយ័ត្ននឹងផ្ដល់នូវលទ្ធផលល្អប្រសើរក្នុងរយៈពេលវែង14ចក្ខុវិស័យនិងបេសកកម្មភាពជាអ្នកដឹកនាំពិតប្រាកដគឺត្រូវតែផ្ដោតទៅលើការមានចក្ខុវិស័យនិងបេសកកម្មដើម្បីឈានទៅសម្រេចគោលដៅជាក់លាក់ណាមួយដើម្បីជំរុញចិត្តអ្នកដទៃឲ្យផ្លាស់ទីក្នុងទិសដៅដូចគ្នាអ្នកត្រូវតែមានសមត្ថភាពអាចបញ្ចុះបញ្ចូលបុគ្គលិកក្រោមបង្គាប់ឲ្យប្រតិបត្តិតាមចក្ខុវិស័យរបស់អ្នកពោលគឺជាផ្លូវដែលត្រឹមត្រូវ15កុំខ្លាចក្នុងការទទួលយកមតិយោបល់កែលម្អវិធីដើម្បីខ្លាចជាអ្នកដឹកនាំដ៏អស្ចារ្យមិនមែនជាវិធីតែមួយទេនៅក្នុងការស្វែងរកភាពអស្ចារ្យរបស់អ្នកអ្នកក៏គួរតែអាចចូលទៅជិតបុគ្គលិកក្រោមបង្គាប់របស់អ្នកដើម្បីទទួលបានមកវិញនៅមតិយោបល់នឹងការបំផុសគំនិតអ្នកគួរទទួលយកគំនិតថ្មីថ្មីពីពួកគេហើយធ្វើការកែលម្អគំនិតទាំងនោះដើម្បីបំផុសនិងលើកទឹកចិត្តដល់បុគ្គលិករបស់អ្នកបន្ថែមទៀត